បានចាត់ការបន្តតាមនីតិវិធីរហូតដល់ព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021បុរសឈ្មោះយឹងវណ្ដាដែលបានជាប្រមាថមើលងាយសមត្ថកិច្ចកំពុងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅចំណុចក្រមស្ពានអាកាសស្ទឹងមានជ័យកាលពីល្ងាចថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នៅតាមបណ្ដាយផ្លូវលេខ208នៅតំបន់ស្ពានអាកាសស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យនេះបើតាមការបញ្ជាក់ពីសមត្ថកិច្ចចរាចរណ៍